សារទាំង5ចំណុចដែលឯកឧត្តមរស់សុវិចារមន្ត្រីនោពាកក្រសួងអប់រំយុវជននិងកីឡាផ្ញើជូនក្រុមពាកគីពាកពន់ជាពិសេសមេត្តាបៃតាអាណាព្យាបាលនិងសិស្សានុសិស្សក្នុងការសិក្សាក្នុងសម័យ Covid-19 នោះគឺទី1សូមមេត្តាបៃតាអាណាព្យាបាលមេត្តាបន្តជួយដំណើរការរៀនសូត្រតាមអនឡាញការស្ដាប់វុធ្យុការអាននិងគ្រប់តํារងនៃការអប់រំតាមកូនលងថ្មីនៃវិស័យអប់រំ ក្នុងន័យនេះមេដាបៃតាអាណាព្យាបាលគួរចំណាយពេលនៅជាមួយកូនកូនដើម្បីអានឲ្យកូនស្នាប់និងឲ្យកូនអានឲ្យស្ដាប់វិញដោយជ្រើសរើសសិភើអានឬខ្លឹមសារឌីជីថលដែលកូនចូលចិត្តអានបន្ថែមពីលើសិភើមេរៀនជាដើមទី2មេដាបៃតាអាណាព្យាបាលឲ្យកូននៅផ្ទះរៀនសូត្រកំសានគូររូបហាត់ប្រាណធ្វើកិច្ចការផ្ទះតាមលັດតិភាពតែសូមកុំឲ្យកូនចេញក្រៅផ្ទះធ្វើកិច្ចការផ្សេងផ្សេងដែលមិនចាំបាច់ទី3សូមសហសានុសិស្សទទួលទៀនអាហារឲ្យបានគ្រប់គ្រាន់ទទួលទៀនដំណើរឲ្យបានគ្រប់គ្រាន់ នឹងទទួលទីនទឹកឲ្យបានញឹកញាប់ទី4ទាំងអស់គ្នាបន្តអាណត្តិខ្លួនឯងនិងអាណត្តិក្រុមគ្រូពេទ្យដោយបន្តចូលរួមប្រតិបត្តិ3ការពារនិង3កម្មដើម្បីរក្សាសុខភាពនិងជីវិតទី5ក្រសួងអប់រំសូមអំពីលនីយដល់បុគ្គលិកអប់រំគណៈគ្រប់គ្រងគ្រឹះស្ថានសិក្សាលោកគ្រូអ្នកគ្រូនិងក្រុមភិក្ខាពែពន់បន្តអនុវត្តវិធានការរបស់រាជរដ្ឋាភិបាលនិងតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនសូមជំរាបថាតាំងពីដើមឆ្នាំ2020 ពលគឺតាំងពីកម្ពុជារងការញាំញីដោយជំងឺកូវីដ19មកសាលារៀនទាំងឡាយគឺទាំងឆ្លារដ្ឋនិងសាលាឯកជនត្រូវបានបិទនិងបើកឡើងវិញជាហូហាយមិនទៀងទាត់ហើយជាបន្តបន្ទាប់ក្រសួងអប់រំបានដាក់ចេញនូវកម្មវិធីនានាជាច្រើនដើម្បីផ្ដល់លទ្ធភាពដល់ការសិក្សាពីចម្ងាយការសិក្សាតាមអនឡាញនិងការសិក្សាតាមបែបឌីជីថលដែលរហូតមកដល់ពេលនេះសិស្សានុសិស្សអាចបន្តរៀនសូត្រតាមផ្ទះរៀងៗខ្លួនទាំង25រាជធានីខេត្តតាមរយៈវេទិកាឌីជីថលរបស់ក្រសួងអប់រំ រួមមានមជ្ឈមណ្ឌលសិក្សាតាមរយៈអេលិកត្រូនិកឬ e-learning បណ្ដាញ YouTube ផ្លូវការរបស់ក្រសួងនិង Facebook ផ្លូវការរបស់ក្រសួងជីដើមក្រៅពីនេះទៅសិស្សានុសិស្សក៏អាចសិក្សាតាមរយៈបពុទទូរទស្សន៍អបរំថ្មីទូរទស្សន៍ក២របស់ក្រសួងបរិមានអេបរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍អេបសហភាពសហព័ន្ធយុវជនកម្ពុជានិងអេបមួយចំនួនទៀតដូចជា e-school Cambodia ជីដើមគណៈសិស្សជំនឿជាតិដើមផ្នែកទឹកកម្រិតមតិនិងបឋមសិក្សា អ្នកសិក្សាតាមវគ្គដែលក្រសួងអប់រំនិងអង្គការយូនីសេហ្វបានចៃជួនសម្រាប់សិក្សាក្នុងក្របខណ្ឌនៃកម្មវិធីមួយដែលមានឈ្មោះថាសិក្សាពហុភាសាដែលសិក្សាជាភាសារបស់ជំនឿចិត្តដើមភាតិចផងដែរពីខ្ញុំខុនសាខៀង PNN ខ្ញុំពេញ